ជម្រាបសួរតដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះយើងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃច័ន្ទទី4ខែកញ្ញាឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ VOFM 105.5 រាជធានីភ្នំពេញផ្សាយបន្តទៅ 102.5 ខេត្តព្រះសីហនុនិង 88FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបនាងខ្ញុំក៏សូមជម្រាបសួរតដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតែតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំគឺ www.vayofm.com យើងខ្ញុំផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិនិងអន្តរជាតិសំខាន់សំខាន់រួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមុននឹងជូនព័ត៌មានពិស្ដារនាងខ្ញុំដែរជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេតការនៃព័ត៌មានជាមុនសិនលោកសំរងស៊ីហៅការចាប់ខ្លួនលោកកឹមសុខាជាលេសកំចាត់ក្បាលម៉ាស៊ីនគណបកប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកឡើងថាដាច់ខាតមិនអាចឲ្យបរទេសមកប្រើខ្មែរដើម្បីសម្លាប់ខ្មែរដោយអតិថិការទេលោកហេងប៊ុនហៀងលើកឡើងថារថក្រោះ100គ្រឿងត្រៀមការពីរដ្ឋាភិបាលមិនមែនទុកធ្វើសង្គ្រាមទេលោកហ៊ុនសែនប្រមានរំលាយគណបកសង្គ្រោះជាតិបើហ៊ានលោកដែររឿងលោកកឹមសុខាលោកអាបេទូរស័ព្ទទៅលោកត្រាំនិងលោកពូទីនភ្លាមៗរឿងក្រីខាងជើងធូតេសនៅខេអានព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិជាប្រិមនស្ដាប់ជាទីមេត្រីព័ត៌មានជាតិជាដំបូងនេះគឺលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី4ខែកញ្ញានេះបានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាមិនអាចអត់ឱនចំពោះបរទេសដែលរៀបចំគម្រោងសម្រាប់ខ្មែរបានទេហើយរដ្ឋាភិបាលកំពុងតែស្រាវជ្រាវរកមុខជនបរទេសទាំងអស់នោះដើម្បីប្តឹងទៅតុលាការលោកនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាទោះដោយតម្លៃណាក៏ដោយកម្ពុជាមិនអាចឲ្យបរទេសមកប្រើប្រាស់ខ្មែរដើម្បីសម្លាប់ខ្មែរគ្នាឯងដោយពីអតីតកាលបានឡើយជាបន្តសំស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអតីតកាលរបស់គឺនៅឆ្នាំ1970យើងខ្លោចសាខ្លាំងណាស់យើងគ្រប់ទុកវេទនារួមគ្នាអញ្ចឹងទេបានជាយើងត្រូវឃើញចំណុចអស់ទាំងនេះជាមួយនឹងការដើម្បីឈានឡើងទៅមុខតម្រូវការមុនគេគឺការរក្សាសន្តិភាពឲ្យខាងត្បូងទោះដោយតម្លៃណាក៏ដោយមិនអាចឲ្យបរទេសមកប្រើប្រាស់ជនជាតិខ្មែរដើម្បីសម្លាប់ខ្មែរតទៅទៀតបរទេសទាំងឡាយត្រូវមើលឲ្យឃើញត្រូវស្រាវជ្រាវឲ្យច្បាស់ហើយយើងក៏ចង់ស្គាល់មុខចំពោះអ្នកដែលបានផ្ដល់នៅមេរៀនហើយមកអនុវត្តនៅយុទ្ធសាស្ត្របំផ្លាញជាតិរបស់យើងការស្លាប់នៅចុងឆ្នាំ2013នៅដើមឆ្នាំ2014គឺជាផែនការរៀបចំទុកជាមុនតាមរយៈនៃសម្ដីដែលទើបបែកគេនេះដូចនេះហើយវាគេនឹងបន្តទៀតព្រោះគេបាននិយាយថាបផែនការប៉ុណ្ណឹងគឺមកជោគជ័យរៀបចំមកជោបាយប៉ុណ្ណឹងហើយមកជោគជ័យយ៉ាងមានន័យថាគេត្រូវបន្តធ្វើតទៅទៀតក៏ប៉ុន្តែយើងបានរកឃើញហើយយើងត្រូវបន្តចាត់វិធានការដើម្បីកម្ចាត់ចោលពួកក្រុមដែលបំផ្លាញជាតិបំផ្លាញសេកីសុខរបស់ប្រជាជនយើងមិនបានធ្វើបាបអ្នកណាទេអ្នកណាធ្វើខុសអ្នកនោះទទួលខុសត្រូវយើងមិនទៅបំផ្លាញសេកីសុខរបស់អ្នកណាទាំងអស់តែយើងក៏មិនអនុញ្ញាតឲ្យអ្នកណាបំផ្លាញសេកីសុខរបស់ជាតិនិងប្រជាជនបានដែរហើយជនបរទេសដែលប្រើខ្មែរដើម្បីបំផ្លាញជាតិយើងសូមផ្ញើសារទៅកាន់ជនបរទេសដែលបានប្រើប្រាស់មនុស្សនេះឲ្យបញ្ឈប់នៅសកម្មភាពហើយយើងនឹងស្រាវជ្រាវតាមផ្លូវតុលាការដើម្បីឲ្យដឹងថាអ្នកណាខ្លះបានចូលរួមនៅក្នុងព្រឹត្តិការណ៍រយៈពេលកន្លងទៅជនបរទេសណាខ្លះដែលគេថាមកពីអាមេរិកនិងមកពីកាណាដាណាការថ្លែងរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាដូចនេះបានធ្វើឡើងនៅក្នុងពេលដែលលោកអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅវិហារអ៊ីស្លាមជឿម៉េកស្ថិតនៅក្នុងក្រុងកំពង់ចាមខេត្តកំពង់ចាមនៅថ្ងៃនេះលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិត្រូវបានចាប់ខ្លួនហើយប្រសិនបើតុលាការរកឃើញថាលោកកឹមសុខាមានទោសក្បត់ជាតិមែនគណៈបកសង្គ្រោះជាតិអាចនឹងត្រូវរំលាយចោលជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានហាមគណៈបកប្រឆាំងការពារលោកកឹមសុខាបានមិនដូច្នោះទេគណៈបកអាចប្រឈមនឹងការរំលាយចោលចាប់ប្រិមនស្ដាប់ជាទីមេត្រីយើងនឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគុណសម្បូរនេះពេលបន្តិចទៀតនេះ
ដែលលោកសំរងស៊ីដែលពេលនេះកំពុងតែនិរទេសខ្លួននៅក្រៅប្រទេសកិច្ចពីសំណាញ់ច្បាប់របស់កម្ពុជាថាការចាប់ខ្លួនលោកកឹមសុខាជាលេសដើម្បីកម្ចាត់ក្បាលម៉ាស៊ីនគណបកប្រឆាំងមុនការបោះឆ្នោតជាតិឆ្នាំ2018លោកលើកជាសំណួរថាគ្រាន់តែជួបបណ្ដាមេដឹកនាំប្រទេសមន្ត្រីទូតនានាដើម្បីស្នើសុំដំបូន្មានស្ដីពីរបៀបដោះស្រាយវិវាទដោយសន្តិវិធីរបៀបតស៊ូដោយសន្តិវិធីពីអង្គការក្រៅរដ្ឋាភិបាលនានាតែជាអំពើក្បត់ជាតិនឹងការខុបខិតជាមួយបរទេសឬប៉ុន្តែមន្ត្រីរដ្ឋាភិបាលថាសកម្មភាពលោកកឹមសុខាជាអំពើត្រូវរើគ្នាដោយសម្ងាត់ជាមួយបរទេសដើម្បីបង្កបញ្ហាដល់កម្ពុជារីកាព័ត៌មាននេះជូនដោយខាត់សុធីអតីតដៃគូនយោបាយស្លាប់រស់របស់លោកកឹមសុខាគឺលោកសំនៀងស៊ីដែលពេលនេះកំពុងនិរទេសខ្លួននៅក្រៅប្រទេសគេចពីសំណាញ់ច្បាប់កម្ពុជាបានចេញប្រតិកម្មជុំវិញការចាប់ខ្លួនលោកកឹមសុខាដោយលោកបញ្ជាក់ថាការចោទប្រកាន់មកលើលោកកឹមសុខាគឺគ្មានមូលដ្ឋានលោកថាការចោទប្រកាន់លោកកឹមសុខាដែលរត់អំណាចប្រើប្រាស់សេចក្តីថ្លែងការណ៍របស់លោកនៅចំពោះមុខអ្នកគាំទ្រគណៈបកសង្គ្រោះជាតិមួយក្រុមនៅប្រទេសអូស្ត្រាលីក្នុងខែវិច្ឆិកាឆ្នាំ2013ពីបទក្បត់ជាតិនិងគប់គិតជាមួយបរទេសគឺជាលេសដើម្បីកម្ចាត់ក្បាលម៉ាស៊ីនគណបកប្រឆាំងមិនដល់មួយឆ្នាំផងមុនការបោះឆ្នោតដែលគ្រោងនឹងរៀបចំឡើងនៅឆ្នាំ2018លោកសំរងស៊ីថាការចោទប្រកាន់ពីបទក្បត់ជាតិនិងខុបខិតជាមួយបរទេសដើម្បីបង្កើតឲ្យមានប្រទូសរាយនិងផ្ដួលរំលំរដ្ឋាភិបាលគ្មានមូលដ្ឋានតល់តែសោះលោកសំនៀងស៊ីថាលោកបានធ្វើជាប្រធានគណៈបកសង្គ្រោះជាតិតាំងពីថ្ងៃបង្កើតគណៈបកនេះក្នុងខែមេសាឆ្នាំ2013រហូតដល់ការលាលែងរបស់លោកក្នុងខែកុម្ភៈឆ្នាំ2017គណៈបកសង្គ្រោះជាតិក្រោមការដឹកនាំរបស់លោកមិនដែលនឹកឃើញហើយក៏មិនដែលធ្វើសកម្មភាពអ្វីមួយដែលអាចយកជាមូលដ្ឋានដើម្បីធ្វើការចោទប្រកាន់ដោយខាងលើនេះសោះលោកសំនៀងស៊ីបានលើកមកបង្ហាញពីអ្វីដែលរូបលោកនិងគណៈបកសង្គ្រោះជាតិធ្លាប់បានជួបបណ្ដាមេដឹកនាំបរទេសមន្ត្រីទូតនានាដើម្បីស្នើសុំដំបូន្មានពីរបៀបដោះស្រាយវិវាទដោយសន្តិវិធីរួមទាំងសិក្ខាសាលាលំហាត់ស្ដីពីរបៀបតស៊ូមតិដោយសន្តិវិធីពីអង្គការក្រៅរដ្ឋាភិបាលនានាតើនេះជាអំពើក្បត់ជាតិនិងការខុបខិតជាមួយបរទេសឬប៉ុន្តែសម្រាប់មន្ត្រីរដ្ឋាភិបាលលោកកឹមសន្តិភាពឯនេះវិញបានថ្លែងការពីចំណាត់ការរបស់រដ្ឋាភិបាលដោយលោកថាសកម្មភាពរបស់លោកកឹមសុខាគឺជាអំពើត្រូវរើគ្នាដោយសម្ងាត់ជាមួយបរទេសដើម្បីបង្កបញ្ហាដល់កម្ពុជាលោកថានេះជាបទអក្រិតដែលមានចែងក្នុងមាត្រា443បទល្មើសសន្តិភាពជាមួយបរទេសនៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាប្រសិនបើអំពើនេះប្រព្រឹត្តដោយពលរដ្ឋខ្មែរនោះជាអំពើក្បត់ជាតិដែលមានកំណត់ច្បាស់ក្នុងមាត្រា439នៃក្រមព្រហ្មទណ្ឌលោកកឹមសន្តិភាពបញ្ជាក់ថាសម្ដីលោកកឹមសុខាតាមរយៈវីដេអូឃ្លីបកំពុងតែផ្សព្វផ្សាយរហូតដល់ពេលនេះគឺជាបទល្មើសជាក់ស្ដែងហេតុនេះមន្ត្រីមានសមត្ថកិច្ចត្រូវចាត់វិធានការតាមផ្លូវច្បាប់ស្របតាមនីតិវិធីនៃក្រមព្រហ្មទណ្ឌព្រះរាជាណាចក្រកម្ពុជាលោកបញ្ជាក់ថាអភ័យឯកសិទ្ធិសភារបស់លោកកឹមសុខាពុំអាចការពារលោកដែលប្រព្រឹត្តបទល្មើសជាក់ស្ដែងបានទេចំណែកលោកហ៊ីងប៊ុនហៀងវិញបានលើកឡើងថារថក្រោះ100គ្រឿងត្រៀមការពាររដ្ឋាភិបាលមិនមែនទុកធ្វើសង្គ្រាមទេថ្លែងនៅក្នុងឱកាសប្រពខូបលើកទី9ឆ្នាំនៃការបង្កើតបញ្ជាការដ្ឋានអង្គរៈនៅព្រឹកថ្ងៃទី4ខែកញ្ញានេះលោកហ៊ីងប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការនៃបញ្ជាការដ្ឋានអង្គរៈបានឆ្លើយតបទៅនឹងចម្ងល់នៃវត្តមានរថក្រោះនៅទីបញ្ជាការដ្ឋានអង្គរៈថាទុកដើម្បីការពាររដ្ឋាភិបាលស្របច្បាប់មិនមែនទុកធ្វើសង្គ្រាមនោះទេរីឯការព័ត៌មាននេះជូនដោយអ៊ុនសុកឡាលោកហ៊ីងប៊ុនហៀងដែលជាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការនៃបញ្ជាការដ្ឋានអង្គរៈបានបញ្ជាក់ថារថក្រោះនៅទីបញ្ជាការដ្ឋានអង្គរៈមានរហូតដល់100គ្រឿងហើយសព្វាវុធទំនើបទាំងអស់នេះទុកដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់ជូនរាជរដ្ឋាភិបាលស្របច្បាប់និងប្រជាជនទូទាំងប្រទេសមិនមែនទុកធ្វើសង្គ្រាមនោះទេការបញ្ជាក់របស់លោកហ៊ីងប៊ុនហៀងដូច្នេះដើម្បីតបទៅនឹងការលើកឡើងនិងការចោទជាសំណួរពាក់ព័ន្ធទៅនឹងសព្វាវុធទំនើបរថក្រោះដែលមាននៅក្នុងទីបញ្ជាការដ្ឋានអង្គរៈ
ការថ្លែងបញ្ជាក់របស់អគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទបានធ្វើឡើងនៅក្នុងខួបលើកទី 9 ឆ្នាំនៃការបង្កើតបញ្ជាការដ្ឋានអង់គ្លេសគឺថ្ងៃទី 9 កញ្ញាឆ្នាំ 2009និង 9 កញ្ញាឆ្នាំ 2012នៅព្រឹកថ្ងៃទី 4 ខែកញ្ញានេះយោងតាមការបញ្ជាក់ដែលបានចុះផ្សាយដោយសារព័ត៌មានស្និទ្ធនឹងរដ្ឋាភិបាល មេបញ្ជាការកងអង្គរៈរូបនេះបានបញ្ជាក់ទៀតថាក្នុងនាមជាអង្គរៈបើមិនការពាររាជរដ្ឋាភិបាលស្របច្បាប់ការពារនាយករដ្ឋមន្ត្រីសម្តេចតេជោហ៊ុនសែននិងសម្តេចគតិប្រធានបណ្ឌិតព្រមទាំងក្រុមគ្រួសារតើឲ្យការពារអ្វីទៅវិញលោកហេងប៊ុនហៀងក៏បានប្រាជ្ញាជាថ្មីទៀតថាសូមបូជាជីវិតការពាររាជរដ្ឋាភិបាលស្របច្បាប់ដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងដើរតាមគោលនយោបាយដឹកនាំប្រទេសរបស់លោកនាយករដ្ឋមន្ត្រ
ក្រោយពេលដែលចាប់ខ្លួនលោកកឹមសុខាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណបានប្រាវវិសុវយោថាគណៈបកនឹងមិនបើកកិច្ចប្រជុំនឹងមិនធ្វើសកម្មភាពអ្វីទាំងអស់ហើយទុកឲ្យស្ថានភាពពេលនេះដើរទៅដល់ខ្លួនឯងលោកថាស្ថានភាពនៃការប្រជុំនេះពេលបច្ចុប្បន្នមានតែអន្តរជាតិទេដែលអាចជួយដោះស្រាយបានជាបន្តសូមស្ដាប់ប្រសាសន៍របស់លោកយឹមសវណ្ណដែលរៀបចំជូនដល់គុនសម្បូរដូចតទៅ ការបញ្ហាជាបន្តបន្តហើយយើងមើលទៅគួរឲ្យព្រួយបារម្ភចំពោះលទ្ធការអភិវឌ្ឍន៍អាជីវកម្មនៅប្រទេសកម្ពុជាចំពោះគណៈបកសង្គមជាតិយើងដូចជាអត់ច្បាស់ថាអធិប្បាយអីវិញឆ្ងាយទៀតទេពីព្រោះសំខាន់គឺបើខ្ញុំយល់ថាសហគមន៍អន្តរជាតិក៏ដូចបងប្អូនជាប្រដ្ឋលោកបានជួយហើយថាតើពិធីកម្មជាសក្តិមិនកំពុងដើរទៅរកផ្លូវណាបាទអាដាមចឹងជុំវិញទៅនឹងការតវ៉ាបាតកម្មតវ៉ាអីគណៈបកសង្គមជាតិមិនធ្វើទេអាដាម ខ្ញុំសូមឃើញថាស្ថានភាពនឹងមានសហគមន៍អន្តរជាតិទេដែលមានបំណងស្រាយហើយចំពោះយើងមិនដោះស្រាយនឹងវាមកភ័យសំខាន់ហើយហើយយើងមិនមានអីដែលត្រូវនិយាយតទៅទៀតទេត្រឹមមួយខែតែប៉ុណ្ណោះប្រធានគណៈបកបីនាក់ត្រូវចាប់ខ្លួនអ្នកនយោបាយថាជាការគម្រាមកំហែងសរុបជារួមប្រធានគណៈបកបីរូបត្រូវចាប់ខ្លួនរយៈពេលចុងក្រោយនេះក្រុមហេតុផលផ្សេងៗគ្នាអ្នកនយោបាយបានសម្ដែងនូវការព្រួយបារម្ភចំពោះស្ថានភាពដ៏តានតឹងនិងថារដ្
ងមិនមែនជាការគម្រាមកំហែងអ្វីនោះទេរីកាព័ត៌មាននេះជូនដោយត្រីសេហៈលោកញឹកប៊ុនឆៃប្រធានគណៈបកផ្នែករួបរមជាតិត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី3ខែសីហារីឯលោកសួនសេរីរដ្ឋាប្រធានគណៈបកអំណាចផ្នែកត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី13ខែសីហាពលគឺក្រោយលោកញឹកប៊ុនឆៃប្រមាណតែ10ថ្ងៃប៉ុណ្ណោះនិងចុងក្រោយនេះគឺលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិក៏ត្រូវបានចាប់ខ្លួនផងដែរសរុបមករយៈពេលពេញមួយខែគឺចាប់ពីថ្ងៃទី3ខែសីហាឆ្នាំ2017ដល់ថ្ងៃទី3ខែកញ្ញាឆ្នាំ2017ដូចគ្នានេះអ្នកនយោបាយចំនួន3រូបហើយត្រូវបានចាប់ខ្លួនស្ថានភាពបែបនេះលោកសួងសុភ័ណ្ឌប្រធានស្ដីទីគណៈបកអំណាចផ្នែកបានអះអាងថាមូលហេតុដែលរដ្ឋាភិបាលបានដាក់បន្ទុកក្នុងការចាប់ខ្លួនប្រធានគណៈបកប្រឆាំងកន្លងមកនេះហាក់មានភាពស្រពិចស្រពិលដែលលោកថាជារឿងនយោបាយជាជាងការអនុវត្តច្បាប់ឃើញស្ថានភាពនយោបាយវាហាក់បីដូចជាមានការរឹតបន្តឹងហាក់បីដូចជាមានការឡើងសម្ដៅខ្លាំងដើមចោតនៃការចោតប្រកាន់ហ្នឹងការដាក់បន្ទុកដើម្បីចោតប្រកាន់ទៅលើបុគ្គលម្នាក់ម្នាក់ហ្នឹងវាហាក់បីដូចជាមានចិត្តស្រពិចស្រពិលចាំមានន័យថាដូចជាក់ស្ដែងលោកអ្នកមិនឆៃលើថាមានជាការឡើងយូរហើយ5 6 7ឆ្នាំហើយឯកទេសសរសើរ
បបោដូចជាស្ដែងលោកស៊ុនត្រៃរដ្ឋគាត់តែជាការវិគុណដើម្បីស្ថាបនាហើយយើងមើលពីផ្សំនៃបទមើលមិនគ្រប់គ្រាន់នៃការចាត់ការផងប៉ុន្តែនៅតែមានការចាត់ការមានដឹកនាំគណៈកម្មាធិការជាតិស្រដៀងគ្នានេះដែរលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបានលើកឡើងថាការចាប់ខ្លួនអ្នកនយោបាយមួយរយៈពេលចុងក្រោយនេះហាក់បានបង្ហាញពីការរឹតបន្តឹងនិងជាការគំរាមកំហែងយ៉ាងខ្លាំងដល់សេរីភាពធ្វើនយោបាយនៅកម្ពុជាស្ថានភាពនយោបាយនៅឆ្នាំ2018នេះវាឈានទៅដល់ការរឹតបន្តឹងនិងការបាត់សិទ្ធិដៃគូប្រកួតប្រជែងនៅឆ្នាំ2018តាមរយៈយុទ្ធសាស្ត្រមកអនុវត្តអានេះបើជឿពីទៅនយោបាយប៉ុន្តែទោះបីយ៉ាងណាក៏ដោយនយោបាយមិននយោបាយយើងមើលច្បាប់នៅកម្ពុជាយើងវិញគឺថាប្រជាពលរដ្ឋគ្រប់កាយរូបក្រាបតែនយោបាយយ៉ាងអង្គការមកស្ថាបទៅនិយមត្រីបាទចំណែកលោកសាមអ៊ីមអ្នកណាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានប្រាប់វិទ្យុវិយោដែរថាស្ថានភាពនយោបាយចុងក្រោយនេះជាការធ្វើទុកបុកម្នេញដល់គណៈបកប្រឆាំងព្រមទាំងធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងចំពោះដំណើរការលទ្ធិប្រជាធិបតេយ្យដ៏ក្មេងខ្ចីនៅប្រទេសកម្ពុជាការធ្វើទុកបុកម្នេញដល់គណៈបកក្រៅរដ្ឋាភិបាលហើយមានការចាប់ខ្លួនដល់លោកកឹមសុខាដែលជាប្រធានគណៈបកប្រឆាំងដ៏ធំមួយនៅកម្ពុជាគឺបង្ហាញនៃការព្រួយបារម្ភដ៏ធំមួយសម្រាប់ដំណើរការប្រជាធិបតេយ្យនៅស្រុកខ្មែរទោះបីយ៉ាងណាលោកសុកអេសានអ្នកណែនាំពាក្យរដ្ឋាភិបាលបានច្រានចោលការចោទប្រកាន់មកលើរដ្ឋាភិបាលដោយលោកបានអះអាងថាការចាប់ខ្លួនប្រធានគណៈបកប្រឆាំងជាបន្តបន្ទាប់គឺជាការអនុវត្តច្បាប់មិនមានពាក់ព័ន្ធនឹងរឿងនយោបាយឬជាការគំរាមកំហែងដល់ដៃគូប្រកួតប្រជែងនោះឡើយអញ្ចឹងគឺថាទង្វើនឹងបើកល្មើសច្បាប់ដែលមានតតាំងច្បាស់បញ្ចេញដោយតែដល់ក្រុមសិក្សានឹងគឺថាជាការខុសច្បាប់របស់គាត់តទៅភាពអាគ្មានតាមតាំងគ្មានអីគេវាជាធម្មតានៅក្នុងសង្គមនៅក្នុងជីវភាពសង្គមទាំងនយោបាយនេះគឺធម្មតាប៉ុន្តែក្នុងសង្គមមួយវាជាវាអ្នកដែលប្រព្រឹត្តល្មើសច្បាប់មិនអត់មានទេវាមានតែកណ្ដាលមានអ្នកនោះទៅទទួលខុសត្រូវចំពោះមុខច្បាប់ស្អីវាគ្មានរឿងចម្លែកអីគេជាការកត់សម្គាល់នៅរយៈពេលចុងក្រោយនេះប្រធានគណៈបកប្រឆាំងចំនួន3រូបហើយត្រូវបានឃាត់ខ្លួនដែលក្នុងនោះរួមមានលោកញឹកប៊ុនឆៃប្រធានគណៈបកខ្មែររួបរួមជាតិត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនលោកសួនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរត្រូវបានចាប់ខ្លួនដោយរងនឹងការចោទប្រកាន់ថាបានប្រមាថដល់កងទ័ពរីឯលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិក៏ត្រូវបានឃាត់ខ្លួនដោយរងនឹងការចោទប្រកាន់ថាក្បត់ជាតិខុបខិតជាមួយនឹងបកពួកបរទេសក្នុងការផ្ដួលរំលំរដ្ឋាភិបាលសហភាពអឺរ៉ុបចាត់ទុកការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិធ្វើឡើងដោយរំលោភបំពានអភ័យឯកសិទ្ធិសភាហើយដែលយោងទៅលើអភ័យឯកសិទ្ធិនេះសហភាពអឺរ៉ុបរំពឹងថាអាញាធរនឹងដោះលែងលោកកឹមសុខាវិញនេះបើយោងតាមសេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបចុះថ្ងៃទី3ខែកញ្ញាលោកកឹមសុខាត្រូវបានចាប់ខ្លួនតាមកណ្ដាលយុបដោយគណៈកម្មាធិការការប្រយុទ្ធថ្ងៃទី2ចូលដល់ថ្ងៃទី3កញ្ញាដោយមន្ត្រីនគរបាលយុតិធម៌ក្នុងបលមឺជាក់ស្ដែងដាក់អនុលោមតាមក្រមនីតិវិធីព្រមត្តន់នៃព្រះរាជាណាចក្រកម្ពុជាមន្ត្រីរដ្ឋាភិបាលបញ្ជាក់ថាអភិអក្សរសភាពុំអាចការពារសមាជិកសភាដែលប្រព្រឹត្តបលមឺជាក់ស្ដែងបានទេព័ត៌មានជាតិជាចុងក្រោយនេះគឺដែលមានកិច្ចសហប្រតិបត្តិការជាមួយមូលនិធិ360ក្រសួងទេសចរបានប្រកាសផ្តល់អាហារូបករណ៍សម្រាប់ការសិក្សាជំនាញចុងភៅរយៈពេល2ឆ្នាំចំនួន15កន្លែងនៅសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈម្ហូបអាហារ ACAC ដែលជាសាលាចុងភៅដ៏ល្បីនៅកម្ពុជាអាហារូបករណ៍នេះផ្តល់ដល់សិស្សនិស្សិតក្រីក្រចំពោះសិស្សចប់និទេស A ក្នុងការប្រឡងបញ្ចប់មធ្យមសិក្សាទុតិយភូមិសម្រាប់ឆ្នាំ2017នឹងទទួលបានអាហារូបករណ៍ដោយស្វ័យប្រវត្តិសម្រាប់ការដាក់ពាក្យ5នាក់ដំបូងក្រសួងទេសចរបញ្ជាក់ថាវគ្គសិក្សានៅសាលាបណ្ដុះបណ្ដាលវិជ្ជាជីវៈម្ហូបអាហាររយៈពេល2ឆ្នាំនេះសិស្សានុសិស្សនឹងទទួលបានជំនាញស្របតាមស្តង់ដារជាតិអាស៊ានព្រមទាំងទទួលបានសញ្ញាបត្រជំនាញចុងភៅពីសាលាលូសាននៃប្រទេសស្វីសផងដែរក្រៅពីនេះសិស្សនិស្សិតដែលមានជំនាញចុងភៅនេះអាចទទួលបានឱកាសការងារយ៉ាងងាយស្រួលជាមួយនឹងប្រាក់បៀវត្សជាមធ្យមចាប់ពី400ទៅ500ដុល្លារអាមេរិកឬអាចបង្កើតអាជីវកម្មក្នុងសេវាកម្មភោជនីយដ្ឋានដោយខ្លួនឯងជាស្ដែងសិស្សកំពុងតែសិក្សាបច្ចុប្បន្នមានចំនួនជាង30នាក់បានទទួលកិច្ចសន្យាការងាររួចហើយព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ Bio FM ព័ត៌មានអន្តរជាតិជាប្រិមនស្ដាប់ជាទីមេត្រីញាក់ចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដង
ដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនិយមពីទីបំផុតកូរ៉េខាងជើងប្រកាសពីជោគជ័យនៃការធ្វើតេស្តក្របីអ៊ីត្រូសែនការរំជួយដីពីលើកកាលឡើងនៅប្រទេសកូរ៉េខាងជើងនៅព្រឹកថ្ងៃអាទិត្យពិតជាបណ្ដាមកពីការធ្វើតេស្តក្របីអ៊ីត្រូសែនដែលអាចបំពាក់លើមីស៊ីល ICBM របស់កូរ៉េខាងជើងទីភ្នាក់ងារសារព័ត៌មានរដ្ឋ KCNA របស់កូរ៉េខាងជើងបានប្រកាសពីភាពជោគជ័យនៃការធ្វើតេស្តក្របីអ៊ីត្រូសែននេះភ្លាមៗបន្ទាប់ពីមានការសង្ស័យបន្តពីប្រទេសក្បែរខាងថាកូរ៉េខាងជើងបានធ្វើតេស្តនុយក្លេអ៊ែរលើកទី6រីការព័ត៌មាននេះជូនដោយអ៊ុនសុកឡាដំបងការស្ទង់ភូមិសាស្ត្ររបស់អាមេរិកថាការរំជួយនេះគឺមានកម្រិត5កដោសញ្ញា6រីកទ័រជម្រៅ10គីឡូម៉ែត្រប៉ុន្តែបន្តិចក្រោយមកក៏មានការបញ្ជាក់ឡើងវិញថាការរំជួយនេះគឺមានកម្រិត6កដោសញ្ញា3រីកទ័រនិងជម្រៅ0ម៉ែត្រមានន័យថាការរំជួយនេះគឺគ្មានជម្រៅនោះទេដែលអាចឲ្យគេសន្និដ្ឋានបានថាកូរ៉េខាងជើងអាចធ្វើតេស្តមីស៊ីលដ៏មានឥទ្ធិពលបំផុតរបស់គេរដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនវិញក៏បានសន្និដ្ឋានដែរថាកូរ៉េខាងជើងបានធ្វើតេស្តនុយក្លេអ៊ែរលើកទី6មែនបន្ទាប់ពីពិនិត្យមើលព័ត៌មានពីភ្នាក់ងារអាកាសនិងព័ត៌មានផ្សេងទៀតជប៉ុនក៏បានរកឃើញទៀតថាទីតាំងរំជួយនេះគឺបានកាត់ឡើងនៅកន្លែងដែលកូរ៉េខាងជើងធ្លាប់ធ្វើតេស្តនុយក្លេអ៊ែរលើកមុនពេលនេះគឺលែងមានការសង្ស័យអ្វីទៀតហើយដោយកូរ៉េខាងជើងបានបញ្ជាក់ហើយថាការរំជួយដីរយៈពីលើកកើតឡើងនៅប្រទេសកូរ៉េខាងជើងនៅព្រឹកថ្ងៃអាទិត្យទី3ខែកញ្ញាគឺពិតជាបណ្ដាលមកពីការធ្វើតេស្តគ្រាប់បែកអ៊ីត្រូសែនដែលអាចបំពាក់លើមីស៊ីល ICBM បានរដ្ឋកុម្មុយនីសមួយនេះបានសាទរដោយលើកឡើងថាការសាកល្បងនុយក្លេអ៊ែរលើកទី6របស់ខ្លួនគឺជាជោគជ័យដ៏ល្អឥតខ្ចោះបើតាមទីក្រុងភ្យុងយ៉ាងថាគ្រាប់បែកអ៊ីត្រូសែននេះគឺមានឥទ្ធិពលខ្លាំងជាងគ្រាប់បែកប៉ារ៉ាម៉ាណូទៅទៀតជប៉ុនបានថ្កោលទោសចំពោះសកម្មភាពរបស់កូរ៉េខាងជើងចំណែកឯប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអ៊ីងវិញបានកោះប្រជុំក្រុមប្រឹក្សាសន្តិសុខភ្លាមៗពាក់ព័ន្ធទៅនឹងបញ្ហានេះការធ្វើតេស្តក្របបាយអ៊ីត្រូសែនរបស់កូរ៉េខាងជើងបានកើតឡើងនៅពេលដែលលោកគីមជុងអ៊ុនប្រធានាធិបតីកូរ៉េខាងជើងបានចុះទៅដល់វិទ្យាស្ថានអាវុធនុយក្លេអ៊ែរដោយផ្ទាល់ដើម្បីពិនិត្យមើលអាវុធនុយក្លេអ៊ែរទំនើបដែលកូរ៉េខាងជើងហៅថាក្របបាយអ៊ីត្រូសែនថ្មីដែលអាចបំពាក់លើមីស៊ីលឆ្លងទ្វីប ICBM មីស៊ីល ICBM ដែលកូរ៉េខាងជើងប្រកាសក្តែងក្តែងថាអាចបាញ់ដល់ទឹកដីអាមេរិកគូជំរាបជូនថាកូរ៉េខាងជើងបានធ្វើតេស្តនុយក្លេអ៊ែរលើកចុងក្រោយបំផុតនៅខែកញ្ញាឆ្នាំ2016ហើយទង្វើផ្កើនឹងសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិកូរ៉េខាងជើងបានទទួលរងនូវសម្ពាធខាងផ្នែកសេដ្ឋកិច្ចឥតឈប់ឈរក៏ប៉ុន្តែរដ្ឋនុយក្លេអ៊ែរមួយនេះនៅតែបន្តអួតពីអាវុធនុយក្លេអ៊ែររបស់គេជាបន្តបន្ទាប់ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺលោកអាបេទូរស័ព្ទទៅលោកត្រាំនិងលោកពូទីនភ្លាមៗរឿងកូរ៉េខាងជើងធ្វើតេស្តនុយក្លេអ៊ែរនៅថ្ងៃទី3ខែកញ្ញាដដែលដែលជាថ្ងៃកូរ៉េខាងជើងធ្វើតេស្តអាវុធនុយក្លេអ៊ែរលើកទី6នាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនហ្សូអាបេបានទូរស័ព្ទទៅលោកដូណាល់ត្រាំនិងលោកវ្លាឌីមៀពូទីនភ្លាមៗដើម្បីពិភាក្សាពីចំណាត់ការលើកូរ៉េខាងជើងរាយការណ៍ព័ត៌មាននេះជូនដោយពេញពេញនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ិនហ្សូអាបេបានពិភាក្សាតាមទូរស័ព្ទជាមួយប្រធានាធិបតីអាមេរិកនិងប្រធានាធិបតីរុស្ស៊ីភ្លាមៗបន្ទាប់ពីការធ្វើតេស្តអាវុធនុយក្លេអ៊ែរលើកទី6របស់កូរ៉េខាងជើងកាលពីថ្ងៃទី3កញ្ញាលោកអាបេបាននិយាយជាមួយលោកដូណាល់ត្រាំប្រមាណជា10នាទីនិងលោកវ្លាឌីមៀពូទីនប្រមាណជា15នាទីលោកអាបេបានប្រាប់លោកត្រាំថាកម្រិតនៃការសាកល្បងអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងនៅពេលនេះមានឥទ្ធិពលខ្លាំងក្លាបំផុតជាងការធ្វើតេស្តអាវុធនុយក្លេអ៊ែរពីមុនវាជាទង្វើមិនអាចអត់ឱនឲ្យបានជាសកម្មភាពគ្មានការប្រុងប្រយ័ត្ននិងជាបញ្ហាប្រឈមមួយដែលមិនមែនសម្រាប់តែជប៉ុននិងអាមេរិកនោះទេប៉ុន្តែជាបញ្ហាប្រឈមសម្រាប់អន្តរជាតិទាំងមូលលោកអាបេបានបន្តថារដ្ឋាភិបាលរបស់លោកចាត់ទុកវាជាការគំរាមកំហែងធ្ងន់ធ្ងរបំផុតមិនធ្លាប់មានចំពោះសន្តិសុខជាតិរបស់ប្រទេសជប៉ុនរដ្ឋាភិបាលរបស់លោកចង់ដោះស្រាយបញ្ហានេះដោយសហការជាមួយប្រទេសអាមេរិកស្ថិតក្រោមសម្ព័ន្ធភាពទ្វេភាគីលោកបានប្រាប់អ្នកសារព័ត៌មានថាទាំងលោកផ្ទាល់និងលោកដូណាល់ត្រាំយល់ស្របដូចគ្នាសហគមន៍អន្តរជាតិគួរតែប្រឈមនឹងកូរ៉េខាងជើងជាមួយការដាក់សម្ពាធកាន់តែខ្លាំងដល់ឯក្នុងពេលពិភាក្សាជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនវិញលោកអាបេសង្កត់ធ្ងន់ថារឿងដែលចាំបាច់សហគមន៍អន្តរជាតិត្រូវធ្វើគឺដាក់សម្ពាធបន្ថែមលើកូរ៉េខាងជើងលោកអាបេនិងលោកពូទីនក៏ឯកភាពស្នើឲ្យមានសេចក្តីសម្រេចថ្មីទៀតពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាសេចក្តីសម្រេចមានឥទ្ធិពលលើកម្មវិធីនុយក្លេអ៊ែរកូរ៉េខាងជើងលោកបានអំពាវនាវឲ្យរុស្ស៊ីត្រូវដើរតួក្នុងផ្លូវវិជ្ជមានក្នុងនាមជាសមាជិកអចិន្ត្រៃយ៍មួយរូបរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាចុងក្រោយថ្នាក់ដឹកនាំទាំងពីរមិនភ្លេចទេថាការចាប់ដៃរួមគ្នាដោះស្រាយបញ្ហាពិតជាមានសារៈសំខាន់ជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគូនសម្បូរនយោបាយ2លោកហ៊ុនសែនប្រមានរំលាយគណៈបកសង្គ្រោះជាតិបាហានលោកដែររឿងលោកកឹមសុខា
និងនីតិចុងក្រោយគឺជានីតិបទយកាដែលរៀបចំជូនដោយគង់ឧត្តមនាយកអំពីតាមហោស្រពសិល្បៈពិតជាអាចជួយដល់វប្បធម៌ខ្មែរមែនដែរឬទេបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOFM ហេតុការណ៍សំខាន់លោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិត្រូវបានចាប់ខ្លួនហើយប្រសិនបើតឡាការរកឃើញថាលោកកឹមសុខាមានទោសក្បត់ចិត្តមែនគណៈបកសង្គ្រោះជាតិអាចនឹងត្រូវរំលាយចោលជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រមានហាមគណៈបកប្រឆាំងការពារលោកកឹមសុខាបានមិនដូច្នោះទេគណៈបកអាចប្រឈមនឹងការរំលាយចោលចានៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយគុណសម្បូរដូចតទៅបើបកចេញមុខការពារបកគលបកក៏ត្រូវប្រឈមមុខនឹងរំលាយចោលដែរកំថាប្រទេសនេះផ្ដាច់ការអត់ទេរដ្ឋអធិបតេយ្យមួយមិនអាចឲ្យបរទេសមកធ្វើរបៀបនេះទេនេះជាអំពើក្បត់ជាតិយកផលប្រយោជន៍ជាតិឲ្យបរទេសអ្វីអ្វីដើម្បីផ្ដួលរំលំកាន់អំណាចដោយខ្លួនឯងនេះជាការប្រមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះគណៈបក្សសង្គ្រោះជាតិក្រោយចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិក្នុងពេលដែលលោកជួបសន្និសីទជាមួយនឹងគណៈកម្មការនីនយោជិតនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2017នេះលោកនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាការចាប់ខ្លួនលោកកឹមសុខាពាក់ព័ន្ធទៅនឹងផែនការក្បត់ជាតិផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់នៅពេលនេះគឺជាការទូទាត់បញ្ជីពីមុនរហូតដល់ចប់ហើយលោកបានចោទអាមេរិកកាងថាជាបាតដៃទី3នៅពីក្រោយរឿងនេះបើសិនជាបាក់ចេញមុខមកការពារបុគ្គលធ្វើខុសច្បាប់បាក់ក៏ប្រឈមមុខជាមួយនឹងការត្រូវរំលាយចោលដែរហើយរឿងវាតកតងជាមួយបាក់ទេរឿងនេះនិយាយនៅអូស្ត្រាលីថ្ងៃ8ខែធ្នូត្រឡប់មកវិញហើយបានវាមានថាចលនាហិង្សាកើតឡើងផ្ទុះងាប់មនុស្សនៅផ្លូវវែងផ្សេងៗនេះអញ្ចឹងបូកឲ្យម្នាក់នឹងទទួលខុសត្រូវទៅហើយមានប្រមាណទៀតមេខ្យល់ប្រមាណទៀតកងថាប្រទេសនេះប្រៃកើណាអត់ទេរដ្ឋអធិបតេយ្យមួយមិនអាចឲ្យបរទេសមកធ្វើរបៀបនេះទេនេះជាអំពើក្បត់ជាតិលក់ផលប្រយោជន៍ជាតិឲ្យបរទេសក្រន់តែដើម្បីផ្ដួលរំលំនិងឡើងកាន់អំណាចខ្លួនឯងអាមេរិកធ្លាប់ធ្វើរឿងនេះជាមួយលន់ដល់ឥឡូវអាមេរិកក៏ធ្វើរឿងនេះជាមួយកម្មសកាបងប្អូនជួនរួមជាតិសូមរក្សាមេត្តាសូមមេត្តាស្ងប់ស្ងាត់ទុកឲ្យតុលាការចាត់ការទៅតាមផ្លូវច្បាប់មិនឲ្យទឹកអំពើក្បត់ជាតិបែបនេះកើតមាននៅលើទឹកដីកម្ពុជាសារជាថ្មីបងទៀតទេយើងឈឺចាប់លឹះពីការគ្រប់គ្រងទៅហើយពជាបរតរបស់យើងឈឺចាប់ខ្លាំងណាស់ហើយល្មមផ្ដល់ឲ្យពួកគាត់នៅសេចក្ដីសុខក្រាន់តែស្អប់ហ៊ុនសែនម្នាក់ឬស្អប់គណៈបព្វជិជនណៃនាំបរទេសមកធ្វើពិធីសាសផ្ដួលរំលំហើយខ្ញុំអំពាវនាវចំពោះសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនទៀតសូមកុំលូកដៃជាមួយនឹងកុំលូកដៃជាមួយនឹងកិច្ចការទាំងឡាយដែលស្ថិតក្នុងដែនអធិបតេយ្យភាពនិងផលប្រយោជន៍ជាតិរបស់កម្ពុជាក្រៅពីប្រមានគណៈបកប្រឆាំងលោកនាយករដ្ឋមន្ត្រីក៏បានអំពាវនាវទៅដល់ប្រជាពលរដ្ឋរក្សាភាពស្ងៀមស្ងាត់ទុកឲ្យតុលាការចាត់វិធានការតាមផ្លូវច្បាប់លោកថាមិនទុកឲ្យអំពើក្បត់ជាតិបែបនេះកើតមាននៅលើទឹកដីកម្ពុជាជាថ្មីម្ដងទៀតឡើយហើយលោកបានអំពាវនាវចំពោះសហរដ្ឋអាមេរិកនិងប្រទេសមួយចំនួនទៀតកុំលូកដៃជាមួយនឹងកិច្ចការទាំងឡាយដែលស្ថិតនៅក្នុងដែនអធិបតេយ្យភាពនិងផលប្រយោជន៍របស់ប្រទេសជាតិកម្ពុជាលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានចាប់ខ្លួនកាលពីរំលងអាធ្រាត្រឈានចូលព្រឹកថ្ងៃទី3ខែកញ្ញាពីបទដែលគេអះអាងថាពាក់ព័ន្ធទៅនឹងផែនការផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាលោកជិនម៉ាលិនអ្នកនាំពាក្យក្រសួងយុតិធម៌បានអះអាងថាករណីលោកកឹមសុខាជាបទល្មើសជាក់ស្ដែងហើយពេលនេះលោកកំពុងតែឃុំខ្លួននៅពន្ធនាគារក្នុងខេត្តត្បូងឃ្មុំអ្នកនាំពាក្យក្រសួងយុតិធម៌រូបនេះបានសង្កត់ធ្ងន់ថាបើសិនជាគេរកឃើញថាលោកកឹមសុខាមានទោសទណ្ឌមែននោះគណៈបក្សសង្គ្រោះជាតិអាចនឹងត្រូវរំលាយចោលដូចគ្នាអញ្ចឹងដែរបាទក្នុងបទល្មើសនេះគឺឥឡូវគឺថាអារ៉ាប់តឡាការគឺអាចវិញ្ញាក៏អាចធ្វើការចាប់ប្រកាន់តាមរយៈបទមើលការថាបទល្មើសក្បត់ជាតិតាមមាត្រា443ហ្នឹងចំណុចបញ្ញត្តិនេះគឺជាទូទៅក្រឹតដែលអាចមានទូទៅរយៈពេល3ឆ្នាំឡើងទៅក៏ប៉ុន្តែគាត់ថាអាចបទល្មើសផ្សេងទៀតដែលអាចរកឃើញគួរផ្សំនឹងបទល្មើសនេះគឺអាចបញ្ជាក់លើទីខោទៀតនៅពេលដែលបញ្ញាក៏ធ្វើការចាប់ប្រកាន់ជាផ្លូវការបាទ
tôi tan bắt nhắn lịch bắt tay đi cân nặng yêu bài thuê bài yên kakana chin cân nặng bắt gót bắt đầu tập hợp lại tìm tòa tập thái vì ai bắt bỏ tên lịch cắp được bài bắt nặng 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 bắt តែតាមដានស្ថានការនយោបាយនិងសង្គមលោកមាសនេះបានយល់ឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់កំពុងតែដើរតាមកំឡងសម្ដេចព្រះនរោត្តមសីហនុនិងព្រឹត្តិការណ៍ឆ្នាំ1៩៧០ហើយលោកថាវាសនាគណៈបកប្រឆាំងអាចនឹងត្រូវរំលាយចោលឬក៏អាចនឹងទុកដើម្បីលំអប្រជាធិបតេយ្យនៅពេលដែលបកប្រឆាំងមួយនេះអស់ឥទ្ធិពលលោកបណ្ឌិតមាសនេះបានផ្ដល់ជាយោបល់ថាគណៈបកសង្គ្រោះជាតិ គួរតែជៀសវាងការធ្វើមហាបាតកម្មប្រឆាំងទៅនឹងការចាប់ខ្លួនលោកកឹមសុខាប៉ុន្តែគណៈបកនេះគួរតែអំពាវនាវដល់សហគមន៍អន្តរជាតិឲ្យជួយដោះស្រាយនិងបង្ហាញពីទុកលំបាករបស់ខ្លួនក្នុងការប្រកួតប្រជែងពេលបោះឆ្នោតថ្នាក់ជាតិខាងមុខបាទដោយការស្រួរអំពីការយល់ជឿនសីហើយជាការធ្វើឲ្យមានការមកត្រង់តតវ៉ាប៉ុន្តែជាតិនៃអនុរាជភាពនៃការអំពាវនាវសង្គមអន្តរជាតិនិងការទទួលទទួលអ្វីនៅ ពីយុវបតីឲ្យយល់ចឹងទៅសំខាន់ទៀតនៅក្នុងទឹកខ្មែរតែនេះគឺជាការធ្វើបានលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានថ្លែងប្រាប់វិសុវយោនៅថ្ងៃនេះថារហូតមកដល់ពេលនេះគណៈបកសង្គ្រោះជាតិមិនទាន់បានធ្វើសកម្មភាពអ្វីទាំងអស់ហើយលោកថានឹងទុកឲ្យស្ថានភាពនៅពេលនេះដើរទៅមុខដោយខ្លួនឯងគណៈបកក៏គ្មានគម្រោងធ្វើបាតកម្មដែរអ្នកនាំពាក្យបកប្រជាជនរូបនេះបានបញ្ជាក់ថាស្ថានភាពនយោបាយនាពេលបច្
ทาเยี่ยมเอาไว้แต่เธอช่วยต่อจากที่ตีมาเซนเชียขณะปะการอำนาจที่จองดึกมองปฏิบัติตามเพลินดักเฮ้ยตัวยืมเงินใดจำมือสถานการณ์ต่อจากที่ตีที่ตัวยืมมือตำนาดำตรงฟังปีชั่งปีก่อนดอกบุญดอกบุญมาลอยชั่งปีก่อนดอกบุญสถานการณ์นี่มันอ่อนต่อจากฟ้าอย่างเคยเงินการปัญหาจีบต่อมันตัวแต่ยังมือเตอร์กลัวกลัวกระร้องจังกลัวและการอัพสิบวัตติติดตับไตอยู่นอกติดตามเชียจังกลัวขณะปะสองคิดยังโดยที่อัดฉันมาเถื่อนอธิบายเองเป็นไงทีเดียวที่ตัวสำคัญคือว่าจิมโจทางหากุมารถ้าเชียก็โดยบอกว่าองค์ชีพรอดลูกบ้านเชียหายท่าตาปฏิกรรมเชียสักไงนี่คุณต้องด่าทุรุเพลย์ในอาดัมจังจุ่มวิ่งจนังกาตัวว่าปฏิกรรมตัวว่าไอ้ขณะปะสองคิดมันเถื่อนอาดัมช่องมันจ้องในยีตลอดเรื่องบัตรกรรมเรื่องไอ้เจ๊ยังจ้องในยีเรื่องดอกไม้โดยจำเป็นอีกทีฉันจ้องเอาเนี่ยมันเนี่ยนั่งอัพมุกสังกัดเช็ดในเตะริบจารณาดันไปโรคดอกไม้โดยจำเป็นอีกทีตัวมันเส้นยังเธอเอาไว้ตลอดเบอร์ยิ่งยิ่งการชื่อจับตลอดที่เชื่อถือเชื่อร้อนยิ่งมันกลัวมันกลัวบ่ข้างเลื่อมใบไม้แอดอมทากระดาษสังกุชิตมันประจุมไปพิสัยเตะจังไม่ได้ทากระดาษสังกุชิตตกบันดาลอ้อยสถานการณ์โหดดอลมันเส้นจะมีการดมลีเพียงตัวเคยท่าสถานการณ์นั้นมีมาสหกรมอันตรายชีตได้มีตำรวจสายไปจนตัวยืงมันดอกสายนู่นยืมมาพยายามจะทำให้ยืมเงินไอเดียเตยต่อติดตีกูก็สังกัดท่ามุ่นจับคลุนหลุดกำเสือค้าเกย์สังเกตเคยท่าในระยะเปย์จ้องกรอยนี่มีนบันไดสังกรมมวยบันตุ่มลีไอกระซาชื่อบันโตบันโต๊ะได้จัดประกันท่าคณะปาสังกรุชิตมีนตุ่มเนตตุ่มน้องสำงัดจีมวยนังองกาอันตรายจิตทอมระบออเมริกันดับใบเรียบจอมยุติศาสพัดดูรมลุ่มรถทับปีบาลได้การเทวปฏิวัติป้อนในชั้นนำปีป้อนนับลำใบการตุ่มลีไอกระซาพุ่นพุ่นแบบนี้บันน้อมไอมีนการเลือกล้างปีได้บารมจุ่มพวกาชื่นตะดอรมลีคณะปะประชังโดยโยงตามฉบับคณะปะนโยบายได้เติบแต่อนุมัติได้ปราบปรามกาปีเปย์ทำไมนี่มัดยกแก่ละครภาษาคือเชื่อสลับปักหมายโบราณมวยใบได้ยุบชนน้องตีกรองพนมเป็นปัจจุบันเติมมันบานขึ้นการสำแดงลอยปรดสาแต่ผมมีการช่วยสับสายสลับปักสำแดงนี่แหละบานตุลุมตุลีใต้ตัวสาบานสับสายมวยจำนวนตัวปนนอได้มีการปฏิบสับสายสลับปักละครภาษาสลับปักก็ละครภาษาอ่างท่าประปอมสับสายปัจจัยช่วยดอนในรันตราเพียบในรุ่นยมระบบละครภาษาบานเชียงในเตียดการบังการอเมียนในมหาสรอบสำหรับสำแดงละครวิ่งคือจึงดอวิเศษวิสาดำใบช่วยดอสลับปากละครภาษาเอาหน้าบรรทออรุ่นในยมระบบขลุ่นจมูกน้องสระตอมหาชนจานอเป็นนิสสัมสัมในตีบอดยาการดาเดียบจำจุนได้กงอดอมโดยต่อเติมThank you.
ศิลปะละครบัสสะระบักไม้บานการล้างตั้งปีมุนชนะมวยป้อนประมุนรอยสายสมวยหมกมาแลกขนงตักใดกัมพูชีกล่าวจำนวนนุขไม้บานสำราญบังการละครนี้ล้างหนับใบตุบสกัดในลมโฮในบบท่อระบักบรรดาประเทศในเนจดับบอนนุโดยเจี๊ยจันเวียดนามหนึ่งแจมจีดามสำลีบังเปะได้ปราบพระขนงละครบัสสะคือบานชนะใจปีละครฮีระบักจันบันเต็กละครไกลเลื่องระบักเวียดนามบันเต็กหนึ่งปีอินเดียบันเต็กได้บ้านบำไล่ตะเจียระบักขมายดาลหายท้าละครยูเกหรือละครตรึงคลุกบัตตาหมายดังปีศิลปะก็ละครบัสสะไม่รู้บันปรับท้าทรัพย์ไงกัมพูชีมีกรมละครบัสสะจำนวนประมาณเมื่อกรมเจียงหนึ่งมีกรมละใบประจำประเทศจำนวนก็มันจะได้ในตูเตียงประเทศกัมพูชีอย่างนั้นมั้งบัตตูใบจำนวนกรมละครระหดเจียงเมื่อไรกรมก่อปัดแมนก็ยังสังเกตเคยท้าการสำแดงละครบัสสะหนังการในยมศิลปะละครนี้มันอาจบรรจีบโจลขนมตีกรงพนมเป็นบานฉลานตีก็ปัญแต่ศิลปะนี้บายชีกำปองปงริจรุ่นในยมระบกลุ่นในตามตีจนบอสตกตรายจำการตะวินประเทศกรมละครบัสสะหลวกอลสำแองบานอาแองปรับแท้บัตุใบจินในขนมตีกรงพนมเป็นปมเซียมการสำแดงเหลือบังฮันตามระยะประปอนซับไซกับปัดแมนแต่ศิลปะนี้ในแต่มีการคอนโทรลจราจรปีสำนักมหาชนในตามจุดบอดดัลจึงผู้วิการคอนโทรลบมหาชนมกเลือตุสในพิบละครบารันขมายบายยึงสำลังมือติดตามเดรามาฮาสรอปหรือมาตามสถานีตรวจตู้ใบโดยจีนเหมือนเซมินกาบังฮัดบังฮายหรือผลเตก็ปัตตาจึงผู้การคอนโทรลวิซีจึงไรแต่เดิมมหาชนวิบานแต่เดิมตามขัดขันในกลุ่มจุดบอดตามสรกแทชง่ายๆโดยซาแต่ตามภูมิตามสรกเนรซาเลยตึมนินตึมลอบประเพณีเลยจุดจีเพื่อบนเตียนปัจจัยบุญกับท่านเตียนอุจจสิมาฉลองสมบัติบนดาภูมิบนภูมิแลนตาจังปัจจีประทมาประเพณีจิตนั้นตามซาชอบตึมนินตึมลอบนั้นเนรซาการเพื่อบนการทุบบนให้ได้ยังฤกษ์กาจมรุ่งเอามันการช่วยศิลปะได้กรมระเบิดระเบิดในเครื่องประเทศนี้ตื่นเกี่ยวร่วมสมใดผู้อิศระในละครมาสักบารันขมาตัวไอ้ละครรูปนี้ปรับขยมมันต่อแท้แต้มการสังเกตตัวระบาดโลกกลายเป็นโลกจีนดักน้อมนังสำแดงละครบัสสะจัดมาเพชนะหมกนี้คืนแท้จีบเพียบในศิลปะก้อนในมวยในมวยบานการลาลอยแซงแต่ตัวบานกำไรปีกาจูลสำแดงขปูจิงเปิลมุนสลบเปิดทลายชนวนการล้างปัดเม้นแต่วิ่งก่อนในปมต้อนลอยตอบแต่เนื้อการกดกงจีบเพียบบานกรุบกรอนละลายลอยแซงแต่จำนวนในกาจูลติดกรมละครบัสสะระบาดโลกบ้านโจเตอร์สำแดงสเตอร์กรุ๊ปคัดกรองในขนมประเทศจีนจากกัมพูชีลูกแท้แค่ดันมินปรวดบรรทออความโตและคอนบัสสะคลังจิงเก้เมียนแคดกัมปงแจมกันดาลสวายเรียงตะไก่กัมโปจีดามจิตูเตอร์กรมและคอนบัสสะระบบโลกเตอร์สำแดงจะไปมองประมาณยุบระหดดอลตุลพลือวิอัสไรเลยการในยมระบบมหาชนในแต่มาดาแคดนุปนนจุ่มปัวการในยมความโตแต่ลุตุสในตัวละคอนบัสสะได้กินยมโจจัดจึงเกิดที่เมื่อแค่กระปงจามแค่กระดาสไฟเรียงไปเวงแค่กระเจะแค่กระปงสปือแค่ตะแก้วแค่กระโปดนั่งบรรดาแค่ตะไต้ดิ้นในจมได้ก็บรรดาได้ซาตีมือช่างไงหรือตะบอลขนมนั่งได้ซาตาการถูกบอลตายเดมินเทตการกระเจะหรือเปลี่ยนก่อหรือตะบอลมาสมดกิจังกิจโจชัดได้ก็บรรดากระนาเยอะเติมได้จุดการตะบอลมาสมดเปย์ยุบเติมกระเจะคลังเปลี่ยนคลังยังการสำแดงละครมีเตรียมตีสำแดงปีหยุบตัวตั้งยี่สำแดงปีมองมาหน้ามองมาครับสำหรับกรมระบบขยมบำราแต่เลือดตุสในพิมหาชนนี้จับปีมองผมไปเตือนนั่นคือยึดยมจับรามสำแดงคุมโรงหรือชิริงกุมโดชามองผมบุญจับรามในสายเรื่องระหดมองบุญมองรามหรือมองใบแต่ตามกันไล่แต่ตามการยักการในการปีบอลนั่งอาศัยเรื่องมหาชนได้เลือกโจจัดก็หลายครั้งอาจจะมองผมมวยมองผมเปลเลยนะบ้านมาโดนมากาเลยยกตัวเลื้อยบ้านเนื้อแต่มันยกตัวเลื้อยYeah.
bộ đoàn quay sang sắp làm phi cho nam rụng này chưa chạy thế. Sẽ là bạn là con bà xã nơi tại miền ca công trô trả ơn bị nạ tì krong khăn ông xung cung xì về lại sắp thay đặt đài. Đói xa tại nơi khăn ông tì krong phân ông pinh bùng miền tì kinh lái nằm bây xâm đài chìa bà chấm. Hãy nị hai tự mình tù xin nạ mùi dùm nuôn bàn lực làng thế. Nạ tì krong lên miền ca nị dung tù xin nạ là khảo ơn hời. Quạt ác ăn thế. Bà xanh chì dương miền xa mà hào xa rộp rư tì tăng nạ mùi xâm rôm nằm bây xâm đài គាត់ជឿជាក់ថានឹងមានអ្នកធ្វើគ្រប់គ្រងទស្សនាពំខានខ្ញុំធ្លាប់ជួបសំណួរហើយក៏ធ្លាប់តែលោកគ្រូសាស្ត្រាចារ្យដែលគាត់សិល្បៈណាគាត់ថាលោកខោនៅទីក្រុងគេឈប់មើលហើយគេមិនសូវចូលចិត្តមើលទេអ្នកផ្សារគេរវល់ធ្វើការងារណាហើយប៉ុន្តែកម្រិតខ្ញុំតែងតែជំនះខ្ញុំអត់ជឿទេខ្ញុំជឿថាហេតុថាមិនជឿថាអ្នកទីក្រុងគេមិនចូលចិត្តមើលទេខ្ញុំនៅថាអ្នកទីក្រុងឬអ្នកស៊ីវិល័យគេនៅចូលចិត្តមើលលោកខោ
ที่กรมพนมเปญดึกขันดังเก่าขันขันแสนสอกไอ้นั้นก็ตายแต่ช่วยละเข้าเนื้อวัดได้จะวัดปูจันตองไอ้ก็ทอดกุโรคำแบบวัดปูจันตองจึงนั้นขังเล็กปูจันตองวัดจะเช่าในครั้งเรียนพนมเปญยังนั้นขังช่วยจุกว่าขังไอ้นั้นก็ช่วยละเข้านะขังไปเลียบนะในที่กรมพนมเปญแบบช่วยก็ปัตย์เนี่ยเทศนาที่นั่นในยมโจชัดเมื่อจังแบบก็ปัตย์ให้ได้บางเสียติกรองกินเสือได้มีเทศนาทั้งติกรองทั้งเป็นเสือมีมือละเขาได้ซาตีมุ้ยเฮ้ยยืงเอามีกระไรนะบางห้าอย่างปีดูจำมีมหาสรบมีกระไรมหาสรบนี้สรบละเขาสมได้จีประจำบะมีกระไรประจำนะยืงสมได้ตื้อมาจนกดโจชัดเตยติกรองยืงสโปรลอยสโปรเตสจอยังพ้องคือคิวเตสจอคิวเจนอันตรจิตหรือตามผู้ชนีทานห้างละเตยละทองทองนั้นจะมาที่มีนละมือละเขาในก็ปัญตาได้ซายังกระทาที่ครองปีบานแจในที่ครองพังปิ้งบากนายยืนสมได้ละเขามีบักตีตังได้ซาแต่สมได้ละเขามนุษย์ชราจังเนี่ยถูกบอลในที่ครองพังปิ้งจังจูละเขานะในอริยตินี้จังถูกบอลให้จูละเขาก็ปัญตายังกระทาตาเปิดจูละเขาได้ด่าวรุ่งละเขาไรนาหายมนุษย์ไม่บุญตอบเนี่ยภัยเนี่ยมาเลยเนี่ยมามือละเขาเนี่ยมนุษย์ชราจังกระทาได้จมรุ่งเอาเป็นการบักเตียงกันไล่ติดตั้งการศาสนาศักดิ์นั้นหายแต่ทั่วในติกร้องมันใส่ชูละเขาปัตตากาเทศนาละเขาที่ในแต่มือหายบัดซึ่งมีมหาสรบในบ้านชราญดูจ้าเราท้ายยังมีมหาสรบจัดแต่มกุริเจนลานมหาสรบกับปิดก็ปัตตามหาสรบต่างนุ่งคือขึ้นดมไล่คล้ายคล้ายได้จมจีกรมละเขาอาสนุนตรอสมบัติจำโนนั้นอาจจะชูสมแบบสมใจดุสมบทมาได้คุณท้าก่อนจะชูกันไล่ติดตั้งสมใจนั้นมีองลุชราญนะบ่าปตาบสนาพระดักน้องจึงเรียรัสาบาเรื่องวับทองอิสุรุยนาออยติกรองพรมปิงหรือตามตีประจุมจนตามแค่ดับไตกรองดับไตออยมีเดือดพรมปิงยังมีในรูมมหาศพบุญดอกไหลเนี่ยเต้บ่าดับไปอิสุรุสลับปะยังกรมเตกรมรอดกรมอาชีพกรมนาได้จุ่มรกนี่คือการสมใดสมาชีสลับปะทองในแต่มีใครสังคมในแต่จุติธรรมมหาชนในกองเตรียมมีนามาเนี่ยอาจ
ลือปีนี้เตยติดลูกอลสำอางชื่อแท้และขอดบาดแซนั่งมันอาจบัดบองหนุ่มตีแกอางนี่ก็ปลุกลูกชื่อแท้บาดซึนจิตศิลปะก้อนังประสิทธิ์จ้าจ้าจ้าบรรโตชันเตะในไตบรรโตเลือกตุ้ยกอมโตรบังหัดบังหันดำรองตื้อดำรองเพลย์ดอลอยู่บทจุนจำนวนกลายกลายกับอ้อยปุกควดพลิกเกตปีปปทอระบักลวนลูกแท้ฟังกุมมวยชินลื่นตะมกบ้านลูกตราแน่แต่เมียนการสับสายอัมพีปปทอระบักลู่ในบ้านตุลุมตุลีศิลปะสำคัญการสับสายอุตยาวทากรมช่องเจสุดใดละเขาก็น่าจะสุดใดละเขาตัวเกียร์เมียนเกจูยืนสุดใดยังไงเฮ้ยบุญสุดใดถ้าบานลุยติดศิลปะก็ชิมชิมจุดประตูไว้ท้ายบุญสุดใดเตอร์หน้าดับนอมในทางผลลัดกรมพลไอเกจูนก็อัดช่วยก็อัดช่วยผลลัดเจละเขาหรือเมียนการมาทีแต่ตอนไตรยึดกระทำเขาปัดบังก็ประทัดตามสถานีตามตัวตัวมวยมวยไอ้จำเบียนตอนไตรคอนเสิร์ตเยอะละเขาเยอะมาเอารีพลิงกาไปดิโจลเหมือนช่วยเยอะช่วยรวมจุดไหนสายจังปีสายจังสมัยสายจังบารามไอ้ถึงตึมเป็นเงินนุ่งใจได้ทำได้ลูกในอาชีพปีปอดเมนกรุ๊ปประกาศบอสสัมผีบอสวิเพียหนึ่งในตีสำคัญสำคัญจีจารันเตียนตามประยะวิชูวิโยเอฟเอ็มมร้อยปรามจอยปรามเมกะเฮิร์ตสายเชนปีริกิตินีพนมปิงมร้อยปีจอยปรามเมกะเฮิร์ตขาดประเสริฐอนุไปปรามใบเมกะเฮิร์ตขาดบัตรดับบองหนึ่งขาดซีมเรียบหนึ่งตามประยะเกฮัตตมปอ www.vioefm.comจากนั้นเป็นในการปฏิบัติสายปอดมีระยะเปย์ไม่เมาหรือบวชชูวิโยบานที่มาดอตีบังจับหายนิ่งชมสมอกุลจมปูกาตามดันสตาร์ประบอบองป้องตังปิดามระหนมกนิ่งสมอภัยโตรอมพอชกอนในบานการล้างดาเจตนาในเป็นในนิ่งชมทาจันทีในดักน้อมการปฏิบัติสายปอดมีนรวมนังสะกระไรกรมสายปอดมีนหรือบวชชูวิโยต่างอสมอกุลนิ่งสมจมเรียบเรีย